បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានស្ដាប់និងចំណេះដឹងផ្សេងៗតាមបណ្ដាញ YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាបើមើលឡើងរំជួលចិត្តតាមចេតនារំភើបឡើងស្រក់ទឹកភ្នែកដោយសារពេជ្រសុភាធ្វើរឿងនេះជូនយ៉ាងពិសេសទុកអារម្មណ៍លែងជាប់ចេតនានិយាយទាំងអួលដើមក៏ថាបកាលពីល្ងាចនៅម៉ោង4ម្សិលមិញនេះថ្ងៃទី4ខែធ្នូឆ្នាំ2021នេះលោកស្រីត្រីដាណាបានធ្វើកម្មវិធីដ៏ពិសេសនិងក៏ក្រើកមួយគឺពិធីជប់លៀងជប់ជុំដៃគូអាជីវកម្មនិងអ្នកលក់ខ្លាំងប្រចាំក្រុមហ៊ុនដាណាត្រីមើលទៅម្នាក់ម្នាក់សប្បាយរីករាយយ៉ាងខ្លាំងពោពេញទៅដោយភាពស្និទ្ធស្នាលដោយគ្រួសារតែមួយអញ្ចឹងសូម្បីតែអ្នកមើលតាមឡាយក៏រំភើបនិងរីករាយតាមដែរឆ្លៀតក្នុងឱកាសនោះក៏មានវត្តមានតារានិងបុគ្គលិកល្បីៗជាច្រើនរូបក៏មានមុខនៅក្នុងកម្មវិធីនោះផងដែរមានដូចជាអេដមីនជីងចក់និងភរិយានិងតារា TikTok ម៉ាក់លាក់និងពិធីការនីប៉ែនស្រីពេជ្រនិងលោកជាវិបុលសូវីសានិងថូមីពេជ្រសុភារួមនឹងតារាល្បីៗជាច្រើនរូបទៀតដែលមិនអាចរៀបរាប់អស់បើតែគួរចាប់អារម្មណ៍បំផុតនោះលើកឡើងដំបូងហើយដែលធ្វើឲ្យចេតនារំភើបរំជួលចិត្តដល់ថ្នាក់ស្រក់ទឹកភ្នែកលើឆាកដោយសារតែតារាចម្រៀងពេជ្រសុភាបានបកស្រាយបទចម្រៀងយ៉ាងពិសេសបំផុតជូនលោកស្រីផ្ទាល់តែម្ដងបាទលោកស្រីទីរណាបានបង្ហោះវីដេអូនេះរួចប្រាប់ថាបទពេជ្រសុភាធ្វើឲ្យខ្ញុំរំភើបឡើងស្រក់ទឹកភ្នែកបាទគណៈពេលឡើងឆាកតន្ត្រីទប់ចិត្តលែងជាប់លោកស្រីទីរណាបាននិយាយទាំងអ៊ូលដើមកោថាអរគុណបងចំពោះការបកស្រាយបទចម្រៀងមួយបទនេះនិយាយទៅទប់មែនតែនហ្មងបងអត់ដែលស្គាល់ភាពយុវវ័យទេបងប្អូនត្រីដាណាអត់ដែលស្គាល់ការសប្បាយទេឆាកជីវិតបងប្អូនតែងតែឃើញខ្ញុំសើចបងប្អូនតែងតែឃើញខ្ញុំសប្បាយរងមមតែខ្ញុំម្នាក់ឯងតាំងពីដើមមកបាទប៉ុន្តែម្នាក់នេះនឹងរងមមតទៅមុខទៀតធ្វើជាមនុស្សស្រីម្នាក់ដែលរងមមអរគុណបងភាតែបានបកស្រាយបទចម្រៀងនេះនៅក្នុងកម្មវិធីខ្ញុំរំភើបមែនតែនហើយអ្វីដែលខ្ញុំបានឃើញនៅក្នុងថ្ងៃនេះខ្ញុំអត់ដែលបានឃើញផ្ទាល់ទេបងប្អូនខ្ញុំធ្លាប់តែឃើញនៅក្នុងការសម្ដែងហើយនឹងរូបភាពតាមវីដេអូថ្ងៃនេះនិយាយទៅព្រឺសម្បល់មែនតែនហ្មងពិតហ្មងបងប្អូនបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Subscribe និង Like ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូម